សួនសកលមកកាន់សមុទ្រខ្សារីសតខេត្តកំពតដែលមានទីតាំងនៅជិតក្រុងមានចម្ងាយតែ 3 គីឡូម៉ែត្រពីទីក្រុង ពីរវងមូលធរេនយើងអាចជិះតាមផ្លូវសាឡាខេត្តតាមបណ្ដោយមាត់ព្រៃរហូតមកនឹងឃើញរីសតនៅខាងស្ដាំដៃសមុទ្រខ្សារីសតជាកន្លែងស្នាក់នៅបែបផ្ទះលំហែដែលមានទំហំធំទូលាយដែលយើងអាចគេងបានជាច្រើននាក់សមុទ្រខ្សារីសតមានបន្ទប់ជាច្រើនប្រភេទដែលមានជាប្រភេទក្រែមួយនិងក្រែពីហើយនៅក្នុងបន្ទប់នេះមួយនេះមួយគឺមានសាឡុង តอกแม็กอัพ ម្ហូបអាហារនិងភេសជ្ជៈចូលបានដោយសេរីខាងរីសតក៏មានជួយលាងសម្អាតគ្រឿងសមុទ្រផងដែរខាងរីសតក៏មានជួយរៀបចំកម្មវិធីផ្សេងៗដូចជាខួរក្ណាតជប់លាងជាដើមដែលមានរៀបចំកន្លែងអង្គុយបរិភោគអាហារជុំគ្នានៅសួនមាត់ព្រែកហើយជាពិសេសគឺមានហ្វ្រីចង្ហានអាំងសាច់និងទឹកកកផងដែរប៉ុន្តែបើសិនជាភ្ញៀវក៏អាចបានយកម្ហូបអាហារមកខ្លួនឯងទេគឺអាចកម្ងអាហារដោយឈ្ងុយឆ្ងាញ់គ្រឿងសមុទ្រស្រស់ៗចេញពីស្នាដៃផ្ទាល់របស់ចុងភៅនៅរីសតដែលមានតម្លៃសមរម្យចឹងសម្រាប់អ្នកដែលកំពុងតែស្វែងរកកន្លែងស្នាក់នៅបែបផ្ទះលំហែនៅកំពតចង់រកទីតាំងនៅមាត់ព្រែក បែបទៅភ្នំបូកគោមានអាងហែទឹកមានអាងហែទឹកមានសួនច្បារធំទូលាយមានហ្វ្រីចង្ហានអាំងសាច់ ហ្វ្រីតកយកអាហារចូលដោយសេរីគឺអាចមកស្នាក់នៅសមុទ្រខ្សាច់រីសតបានហើយខ្ញុំនឹងដាក់លេខទូរស័ព្ទនិង Telegram នៅលើ description ហើយសម្រាប់ព័ត៌មានបន្ថែមអាចតាក់ទងទៅកាន់ page សមុទ្រខ្សាច់រីសតបានចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះបាយបាយ